ឯងដើមសិនងោហើយនោះផ្ដាច់នោះហ្នឹងនេះហ៎ដៃគុលហ៎ផ្ដាច់គួរអញនោះផ្ដាច់នោះបានយើងមកប្រងហ៎វាហ្នឹងហើយផ្ដាច់នេះបើមកប្រងហ៎វារឿងត្រង់គ្រាន់ផ្ដាច់ទីដងផ្ដាច់នេះផងឯងហ៎នេះគឺមិនអោយពិបាកបត់ពេកណាដឹកដឹករដ្ឋមន្ត្រីផងដឹកអាយដំហ្នឹងដល់ធ្វើស្អាតទេដឹកអាយដំនេះមាត់ដូចដើមឈើអស់កាប់នឹងរៀបតើយើងទៅដើរត្រួសនឹងវាធ្វើធ្វើកាត់នេះតែម្ដងកាត់ណាធ្វើតាមអូនមកកាត់តាមមិញកាត់តាមមិញសៃនឹងពីមកបានហើយអូដល់ពេលណាគាត់មកដល់យើងហ៊ានបាក់លឿននេះដាក់លើខ្លួនបាក់ជើងសក់មានតែក្រងទីបាក់តកងលោកអីសោះអស់ទឿហើយបើកនេះកូនសំវរវរណាបច្ច័យញោមបើកយឺត10រៀលបើកយឺតទៀត10រៀលទៀតបើឈប់មែនតើ20រៀលបើថាឈប់បើក100មិនថាអូនេះក្រាំងក្រាក់បើកច្បាប់ហ្នឹងណាញោមបើកលឿនខ្លាំងដល់គេសំវរណាញោមយឺតអឺ5រៀលយឺតមួយជុំ5រៀលទៀតបើកលឿនឡាដល់20នេះហើយបើមកពេញចិត្តខ្ញុំឯង20រៀលរួចអោអញ្ចឹងនេះគុណគេ100ទេនេះគុណបើកមិនមកនេះនេះញោមនេះអីទៅធ្វើនេះអូអើយនេះមានបនត្រាក់តាមនេះមកមកមកតោះបាយដែរមុតមែនណាស្មាត់នោះអូយើងទៅនេះតម្រង់តម្រង់ឆ្វេងឆ្វេងដល់ព្រិចនេះហ៎ញោមមកកែងតិចអូមានតែមួយណាអូធំណាមានតែមួយហ៎តោះដល់កញ្ចុះកដាបណ្ដាបានបែងបានដល់អូនពលអូផាអូនពលមួយគូលោះតែម្ដងបាត់គូបាត់លស្រួលមែនហ្នឹងមកចំត្រង់ល្មងស្រួលកັບពេលយើងមកធ្វើយើងដោះអោជិញអស់រណាក់រនីលគាត់មិនខ្លាចអាទូសັບអាណារ៉2មក3មកទឹកណាត្រូវនៅក្នុងមួយថ្ងៃរួចហើយអស់ញោមស្អីមួយថ្ងៃរួចទេបាទ3ថ្ងៃហ្នឹងថ្ងៃធ្វើស្អាតអត់រួចទេមកធ្វើបាក់នោះតែមិនរួចតែខាត់ហ្មងមកថាការងារលឿនមកអាទិត្យខ្ញុំជឿអាទិត្យដល់បាទនិយាយឲ្យយឺតអូតែស្គាល់រងហើយមកតែបាយថាមកអាទិត្យយត់តែរីកាប្រាប់មេថាតែ2ថ្ងៃដល់ទៅធ្វើ10ថ្ងៃអត់រួចអានេះចាប់10ថ្ងៃឡើងអានេះកាន់តែពិបាកបាយតម្លៃការងារសាហាវការងារ5ថ្ងៃគេដាក់
8ថ្ងៃហ្នឹងហើយយកអាពេល3ថ្ងៃនេះសម្រាប់ចាណាមួយទៅដាក់ចាណានេះទៅខាងយើងមានកាលពលមានអី4ថ្ងៃហ្នឹងទៅយកមកប្រកាត់ដើមទេមិនអីទេមើលទៅកុំតែដើមបកីគ្រឹងកាត់ឲ្យនឹងយ៉ាប់អត់ទេទឹកច្រើនទេបើមិនទាន់មានអីទេឡាយតាចិត្តមានហូរទឹកទៅវានៅសល់បាតមានដើមមានអីបើនេះអីថាកាត់នេះបងមាននេះនេះចង់ដូចចង់កាធិនេះចង់មែនទេយាងនេះប៉ុនយាងនឹងអាចដួលព្រីទៅទេទៅនោះមកអត់ទូលពូវាអាចជំរាបវាមកណានឹងអាចទៅខាងនោះមកមិនទូចទេនោះដល់មកនេះប្លោះនេះនេះបងគេបហូរហើយជាអស់នេះដើមអាចទៅអាចជានោះទៅទៅនឹងកាត់ប៉ុនយកទូរស័ព្ទពីនេះលោកគូមកទៅតែបាទគឺផ្លូវនេះវាអូនេះម៉ាក់ទេនេះដើមឈឺមួយឆៃអូដល់ណាទេនេះដល់ព្រៃគួយម៉ាក់អីគេដល់ទឹមព្រៃគួយហើយទឹមព្រៃគួយនោះហើយព្រៃគួយយ៉ាហូបព្រៃលាវហ៎នោះហើយទៅដល់ព្រៃខ្មែរចាំឈប់ចាំគ្នានឹងហើយជិះមើលតមកទៀតសំណំអេកន្លែងតាក្ដៅខ្ញុំចេញមកវិញចាំគាត់ឈប់តាចាំខ្ញុំទៅរកគាត់វិញល្អជាងបាទបានហើយចាំត្រង់មកស្ដាំចំរៀមនេះខ្លួនណាយើងអាចសម្រាកសំខាន់ផ្លូវសំខាន់យើងប្រើទេយើងអត់ប្រើវានេះហ្នឹងដាក់ឲ្យដេកហាលនេះទៅដើម្បីធ្លាក់មែកទៅពួកគាត់អូលងងៀមឆ្លមកតរឹងទេលងងៀមណារឹងខ្ញុំឯងកាប់ដាច់ភឹកលោនេះដាក់តែ3កំណាត់ដាច់ខ្ញុំឯងមើលថារឹងទេមិនចង់កាប់ទេអានោះយ៉ាអូណាចាញ់ឈឺខ្ញុំឯងហ៎ហ៎ឃើញអត់ដាច់អូហាប់ជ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 ប់មកមកអុយថ្មាកាងអីស្អែងដាក់ខ្លាំងហ៎បែកខ្មោងបែកខ្មោងដៃឆ្វេងវាខ្លាំង
នេះផ្អើលអាសង្ហារបាត់យកដីគូលមានដីគូលវាយដីគូលមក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 នេះតោះតោះវាយចូលមួយមកភ្លឹបមកវាមកទៅមិនបានទៅទាំងដងប្រកបដាក់នេះ1គីឡូកន្លះដល់តែ2គីឡូចុះ2គីឡូមកតែ2គីឡូតែវាវងអញ្ចឹងហីអូនេះដើរទឹកផ្លូវទឹកល្អណាញោមឈប់ឈប់ធ្វើអីកាប់ទៅគាត់យកកាប់អីឈប់ណានេះកាទុយទុយសិនណាហូទៅលោនេះបដោយតាមវាទៅទុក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 ហូបាត់ញ៉ាំអីឃើញអត់ញោមលើឡើងត្រង់កុំញ៉ៃញ៉ៃឈឺពេកខ្ញុំអីអង្គុយពិចារណាកលែងកាប់ប្លង់ណាប្លង់ណាមិនចាំគិតប្លង់ទេវាយកស្រាំងដាក់មួយទៅរត់នេះប្លង់ស្រាំងរឿនណាមិនលឺនឹងមិនធំនឹងនេះញុំនេះនេះអត់ដែលនឹងតើទៅទៅតែមូយកាមិនខ្លាចញុំអីទៅគុយតាមទូកមិនដើររាវតាមទូកដើរហ្នឹងដើររូដើរម៉ែធំហ្នឹងទៅអូគេមានកង់ឆ្វេងកង់ស្ដាំមកគេណាមិនបានណេះប្រុងខាប់ទេអីនេះខ្ញុំហេងខ្ញុំហេងៀបយ៉ាងអត់បានទេមីខឹងហើយអឺ